អ្នកនរគ្នាជឿអត់ថាមួយថ្ងៃហ្នឹងគឺខ្ញុំអត់ទាន់បានងូតទឹកទេដើរដឹងថា CEO ណា CEO នៅស្រុកខ្មែរណានេះបដាម្នេះធ្វើរំភើយធម្មតាធម្មតាឈៀឈៀហ្មង ភ្លៀងសាជាងខោ ថាមិនភ្លៀងសាមជើងខោខ្ញុំដកខ្ញុំអឺអើយ shit ផាន់ដាក់ map ខុសនាំគ្នាដើរយកដើរយកហ្មងអ្នកនរគ្នាហើយលងចិត្តខ្លួនឯងថាយើងដើរឲ្យ floor ឲ្យ floor ឲ្យឲ្យ floor ឲ្យ floor អូយខ្ញុំនិយាយពេលហ្នឹងអត់ត្រូវអត់ចេះមកកន្លែងណាហ្នឹងមី យើងមករហទិញកៅអៅកន្លែង The Space នៅមុខ apartment មានលុយបានទេណាមករកទិញកៅអៅដើរឈៀឈៀទេ អូអាខំនេះនៅ អត់លុយណាតែមើលអាយអឺនេះអាប្រែនអីគេនេះ បើ អឺ បើតែលី ស្ដាយឯណោះគ្នាខ្ញុំមកដល់កន្លែងនេះគឺគ្រប់លខគេយកគេយកមកដាក់នៅហ្នឹងហ្មងអ្នកនរគ្នាប៉ុន្តែខ្ញុំមកថ្ងៃទី1គឺខ្ញុំអត់បានដូរលុយមកទេអ្នកនរគ្នាអញ្ចឹងគ្រាន់តែដើមមើលដើរឲ្យស្គាល់ទីតាំងអីអញ្ចឹងណាចាំយើងអឺមកអេតែខ្ញុំថាមកអត់ទិញកៅណាមកដើរលេងតាអត់ទិញទេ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  អឺនេះឈុតហ្នឹងចេញចិត្តដែរតែខោខ្វាយ អានេះអាកងនេះអាម៉ា អឺឈុតហ្នឹងដែរ ដើរលេងឲ្យហត់ពេញមួយថ្ងៃឯងហើយក៏រៀងស្អិតខ្លួនខ្លាំងដែរអ្នកទាំងអស់គ្នាអញ្ចឹងមកដល់ផ្ទះភ្លាមគឺធ្វើការងូតទឹកភ្លាមតែម្ដងអ្នកទាំងអស់គ្នាហើយអីដែលធ្វើឲ្យអារម្មណ៍នោះស្រស់ស្រាយនៅពេលដែលងូតទឹកហ្នឹងណាអ្នកទាំងអស់គ្នាគឺខ្ញុំបានដោះជាមួយនឹងសាប៊ូដោះខ្លួនផ្កានេះតែម្ដងសំខាន់ណាស់ពពុះសាប៊ូគេអ្នកទាំងអស់គ្នាឡើងតូនបាននិយាយពីក្លិនវិញណាបើបានដោះវិញណាអ្នកទាំងអស់គ្នាជាប់ក្អូប24ម៉ោងតែម្ដងក្លិនគេឈ្ងុយបែបស្រាសតុនវាស្រានឹងទឹកអប់ប្រែនប្រែនដែរអញ្ចឹងអ្នកទាំងអស់គ្នាក្លិនគេឈ្ងុយប្រហើរតែម្ដងហើយសាប៊ូផ្កាអ្នកទាំងអស់គ្នាគឺមានពពុះសាប៊ូច្រើនខ្លាំងមែនតើយើងអត់ចាំបាច់ប្រើពងដោះខ្លួនណាក៏មានសាប៊ូដែរអ្នកទាំងអស់គ្នាឲ្យតែបានងូតទឹកដោះខ្លួនជាមួយនឹងសាប៊ូផ្កាម្ដងម្ដងណាគឺមានជាការហាត់ខ្លួនឯងតែម្ដងព្រោះអីក្លិននេះក៏អូបឈ្ងុយខ្លាំងមែនតើ ក្តារអាធិចេញញ៉ាំបាយនៅតាមផ្លូវអ្នកទាំងអស់គ្នាឥឡូវគេនៅហ្នឹងគឺឡើងស្ងាត់ភូមិអស់ហើយណាចាកុំថាវៀតណាមម៉ោង2 10ម៉ោង1អត់ស្ងាត់ទេអ្នកនរគ្នាឃើញអញ្ចឹងឯណាអ្នកនរគ្នាឃើញគេដើរលេងច្រើនមែនប៉ុន្តែអ្នកនរគ្នាអាចមើលជុំវិញខ្ញុំបាននិយាយទៅអ្នកកាមេរ៉ាបែរជុំវិញនិយាយទៅគឺឡើងស្ងាត់អស់ហ្មងយ៉ាស្ងាត់ស្ងាត់តែផ្ទះឯងតែមនុស្សនៅតែជិះចេញចូលធម្មតាអ្នកនរគ្នាអញ្ចឹងឥឡូវនេះគឺពួកខ្ញុំឯហ្នឹងគឺ search ហៅបាយញ៉ាំរបៀបរបៀបដូចបាយប៊ីយើងនៅកប៉ុនអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងឥឡូវនេះគឺខ្ញុំនឹងទៅសួរគ្នាខ្ញុំថាញ៉ាំបាយឆ្ងាញ់អត់ព្រោះអីម្នាក់ម្នាក់គឺបានបាយញ៉ាំអស់ហើយអ្នកនរគ្នាហើយឲ្យរ៉ាថាដើរលេងថ្ងៃទី1របៀបថាបានប៉ុន្មានអីប៉ុន្មានអីអញ្ចឹងណាអ្នកនរគ្នាខ្ញុំថតថាញ៉ាំបាយមែនណាអ្នកនរគ្នាប៉ុន្តែខ្ញុំអត់ញ៉ាំទេណាអ្នកនរគ្នាដោយសារតែខ្ញុំតំតែញ៉ាំហើយមិនដែរបាយដែរឲ្យមកនៅមែន ហើយញ៉ាំគេហើយ អាអញញ៉ាំស្អីគេអានោះស្អីកាពេកប៉ុក ឲ្យ9ដល់10 លើ10ហ៎រ៉ារ៉ាមីដែរដែរម៉ាន ដល់ដល់ ដល់លើដល់ឆ្ងាញ់អាអើយអ្នកនរគ្នាម្នាក់ម្នាក់គឺថាចេញមកបាយទាំងអស់គ្នាហ្មងតែខ្ញុំអត់ញ៉ាំបាយទេអ្នកនរគ្នាដោយសារតែខ្ញុំគិតថាអត់ឃ្លាននិយាយទៅជីវិតខ្ញុំឈៀលឈៀលសាហាវអ្នកទាំងអស់គ្នាតបប្លកដាផ្លូវអីអញ្ចឹងណារបៀបថាអត់ខ្វល់ទេអ្នកគ្នាមកដល់នេះហើយអញ្ចឹងណាឥឡូវនេះខ្ញុំឃើញពណ៌ខ្ញុំអត់សូវមាន color អញ្ចឹងខ្ញុំថែមជាមួយនឹង blush ឆាឡាអ្នកទាំងអស់គ្នាហើយកូដដែលខ្ញុំប្រើនេះគឺខ្ញុំប្រើជាមួយនឹងកូដ01អ្នកទាំងអស់គ្នាខ្ញុំប្រើជាប្រចាំតែម្ដងអ្នកទាំងអស់គ្នាស្រឡាញ់ពណ៌ណាអាចប្រើជាមួយនឹងពណ៌នឹងបានអ្នកទាំងអស់គ្នាខ្ញុំស្រឡាញ់ផងថាអញ្ចឹង blush ឆាឡានេះខ្ញុំតបតាំងពីអឺនិយាយទៅតបតាំងពីអឺផឹករហូតមកដល់ឥឡូវអ្នកទាំងអស់គ្នាប៉ុន្តែវាតំអស់ហើយអញ្ចឹងខ្ញុំថែមវិធីសិនកលោគេទៅណាអញ្ចឹងណាអញ្ចឹងសម្រាប់ blush ឆាឡាអ្នកទាំងអស់គ្នាជាប្រភេទសាច់កម្មួនអ្នកទាំងអស់គ្នាអញ្ចឹងឆាត់ប្រូអីមកគឺចេញពណ៌នឹងសំខាន់ពេលដែលផាត់ហើយគឺរបៀបថាឃើញពណ៌យើងឡើងរបៀបភីងភីងតែម្ដងអ្នកទាំងអស់គ្នាឃើញផាត់ទៅឃើញពណ៌ស្អាតអីដែលខ្ញុំស្រឡាញ់ពី blush ឆាឡាអ្នកទាំងអស់គ្នាគឺទូចស្រួតយកទៅតាមខ្លួនហ្មងអ្នកទាំងអស់គ្នាមិនត្រឹមតែមួយដែលខ្ញុំយកមកតាមខ្លួនណាគឺ5យកមកតាមខ្លួនហ្មងហើយអ្នកទាំងអស់គ្នា blush ឆាឡាមាន5ពណ៌អញ្ចឹងអ្នកទាំងអស់គ្នាស្រឡាញ់ពណ៌ណាអាចផាត់ជាមួយនឹងពណ៌នឹងបានអ្នកទាំងអស់គ្នាហើយសម្រាប់ខ្ញុំគឺខ្ញុំប្រើកូដ01អញ្ចឹងណា